ស្ដីពុកម៉ែបងប្អូនទាំងអស់គ្នាជួបជាមួយនាងខ្ញុំគឺធ្វើសាច់ជ្រូកចិញ្ច្រាំជាមួយផ្អកកងត្រីនេះគឺជាសាច់ជ្រូកអញ្ចឹងពេលយើងជិះជូតហើយគ្រឿងផ្សំរបស់យើងមានពងទាមានផ្អកបងត្រីមានសាច់ជ្រូកចិញ្ច្រាំស្ករសប៊ីចេងខ្ទឹមសស្លឹកខ្ទឹមនៅមានម្ទេសមួយទៀតច្រាំរួចរាល់ហើយយើងប្រើសាច់បីជាន់ក៏បានសាច់ដែលមានជាប់ខ្លាញ់គឺល្អគេជិះខ្ទឹមសនេះដាំខ្ទឹមគេដាក់តាមចំណងចំណូលចិត្តរបស់យើងស្លឹកខ្ទឹមនិងដាំខ្ទឹមយើងនឹងជិះចិតហាន់វិញវែងបន្តិចThank you.
ានក៏បាននេះគឺជាប៉មទៀតការលាយគ្រឿងអាស្រ័យទៅលើយើងធ្វើមិនមុនក៏បានដែរបានញ៉ាំមកនៅតែចំហុយគឺរួចរាល់ខ្ញុំជាងទឹកគ្រប់អត់សូវបានងាត់ដោយសារតែថ្ងៃនេះក៏បាត់អត់សូវមុតអញ្ចឹងទឹកជ្រូកនៅរៀងដុំធំធំបន្តិចទីទៀតពួកយើងជប់គ្នានៅពេលដែលចំហុយវាយវាខ្លាំងដើម្បីឲ្យពងត្រីបាយបានល្អចំហុយអញ្ចឹងដែរយើងចាំបាច់ត្រូវប្រើជាកូនចានដៃពិសេសឬក៏ចានថ្មពីស្រួលឆាប់ឆ្អិន